សួស្តីបងប្អូនឥឡូវស្លង់បានចូលមកយកបងប្អូនហើយមានមនុស្សមួយចំនួនគេ comment ដែលវីដេអូមុនខ្ញុំឡើងស្លង់គេថាឡើងកាកឡើងអន់ឡើងអីហើយក៏មានបងប្អូនមួយចំនួនក៏ comment ល្អដែរអីដែលខ្ញុំនិយាយនេះនិយាយអ្នកមួយចំនួន comment ថាអន់កាកហ្នឹងហើយ បើបងប្អូនដែលចេះហើយក៏អូសម្លងទៅនេះដែលខ្ញុំថតយល់នេះខ្ញុំប្រាប់ថាព្រូដែលតំរៀនតំអីអត់ដែលឡើងអត់ដែលអីយើងមើលទៅវាមានបទពិសោធន៍ចឹងបងយើងអាចយល់បានខ្លះដែលមិនអ្នកដែលមិនដែលឡើងឡានដែលឡើងសឡងចឹងហើយបើបងប្អូនដែលចេះហើយ ក៏អូសម្លងក៏អូសម្លងចុះនេះដែលខ្ញុំថតនេះឲ្យអ្នកបងប្អូនដែលមិនតន់ចេះទេដែលមិនតន់ឡើងឡានដែលមិនតន់ឡើងសឡង់ហើយសឡង់នេះវាខុសពីឡានអញ្ចឹងបងប្អូនសឡង់នេះយើងឡើងមកជាន់ហ្នឹងហើយបាតវាអត់អត់អត់ស្មើទេបងប្អូនអាកន្លែងឡើងចុងហ្នឹងវាឡើងទួលអាចុងហ្នឹងហើយវាចុងចុះវិញហ្នឹងហើយយើងអ្នកមិនដែលអញ្ចឹងទៅឡើងគូតតមុនអញ្ចឹងតាមស្រួលហើយអាងាក់ក្រោយហ្នឹងព្រោះវាចោលដែរអាខាងក្រោយចោលដែរតែយើងដាក់ដៃលើកដៃខ្ពស់អាចនឹងហាក់ក្រោយដែរហើយបើសម្រាប់ខ្ញុំនេះវាសមហើយខ្ញុំឡើងទៅវិញទៅមករហូតហើយ ដឹងដឹងទៅឡើងទៅស្រួលវិញបើព្រូខ្ញុំក៏ឡើងទៅក៏អត់មានបញ្ហាទេបងបើយើងបញ្យល់យើងប្រាប់ទៅឡើងទៅធម្មតាភ័យតែលើកទី1ភ័យថាឡើងភ័យឡើងយើងក្នុងពោះអស់ពោះវៀនអស់ពោះវៀនលេងម្ដងថាភ័យអាពេលងាក់ក្រោយហើយបើយើងឡើងបើយើងឡើងក្បាលទៅមុនវាឡើងអត់កើតទេបងប្អូនវាអត់មានអីតោងឡើងវាអាចនឹងហាក់ក្រោយហើយវាល្អិលអញ្ចឹងមានឡើងគូតទៅមុនទេព្រោះខ្ញុំធ្លាប់ឡើងហើយក្បាលទៅមុនឡើងអត់កើតដែរហើយក៏មានបងប្អូនមួយចំនួនទៀតគាត់សួរថាមិនក៏មិនកាយដីកលអញ្ចឹងបើពីមុនខ្ញុំក៏ធ្លាប់កាយដីកលដែរតែដល់យើងធ្លាប់ឡើងម្ដងទៅអត់អីទៅ បងបយើងខ្លាំងទៅយើងឡើងបានក៏យើងដឹងទៅក៏ចិលកលអញ្ចឹងព្រោះយើងឡើងវាអត់អីអត់ដែលមានបញ្ហាអី។